សម្រាប់បងប្អូនណាខ្លះចង់បាន sound effect បែបកំ pl ែងបែបនេះបាទឃើញទេបងប្អូនគឺមានច្រើនណាបងប្អូនអញ្ចឹងការដាក់បញ្ចូល sound បែបនេះនៅក្នុងវីដេអូរបស់យើងវាធ្វើឲ្យវីដេអូយើងកាន់តែតាក់ទាញជាងមុនណាបងប្អូនបាទកាន់តែតាក់ទាញជាងមុនបាទអញ្ចឹងដើម្បីអាចប្រើប្រាស់ sound ទាំងនេះបានបងប្អូនអាចមានវិធីចំនួន2ទី1គឺប្រើប្រាស់នៅក្នុងកម្មវិធី CapCut ផ្ទាល់តែម្ដងហើយទី2វិញគឺបងប្អូនអាចទៅ download បាទអាច download sound ទាំងនេះដែលខ្ញុំនឹងដាក់នៅក្នុង Telegram ហើយ link Telegram ហ្នឹងខ្ញុំនឹងដាក់នៅខាងក្រោមចំណងជើងបងប្អូនអាចចូលទៅ download បានដោយសេរីណាបាទអញ្ចឹងខ្ញុំសូមបង្ហាញជូនអំពីរបៀបប្រើប្រាស់វិញម្ដងដោយខ្ញុំជំរាបជូនបងប្អូនបំមិញនៅក្នុង CapCut ក៏មាន sound effect ជាច្រើនផងដែរសម្រាប់ឲ្យបងប្អូនយកទៅប្រើប្រាស់អញ្ចឹងខ្ញុំសូមបង្ហាញជូន sound effect នៅក្នុង CapCut មុនសិនបាទឧទាហរណ៍ថាឥឡូវខ្ញុំបាន add វីដេអូមួយចូលហើយបាទអញ្ចឹងបងប្អូនប្រហែលជាចេះទាំងអស់គ្នាណាបាទខ្ញុំបាន add វីដេអូចូលហើយអញ្ចឹងយើងចង់បាន sound effect យកមកប្រើប្រាស់ក្នុងវីដេអូរបស់យើងជាកំ pl ែងឬក៏ជា sound ផ្សេងទៀតបាទឧទាហរណ៍ថាឥឡូវខ្ញុំចង់ដាក់សំឡេងសើចបាទនៅចំណុចនេះបាទកន្លែងហ្នឹងសំឡេងសើចអញ្ចឹងបងប្អូនអាចចូលទៅកាន់បាទពី audio នេះបងប្អូនឃើញទេបងប្អូនបាទឥឡូវលើកឲ្យបងប្អូនមើលបន្តិចបាទពី audio នេះបងប្អូនបាទឃើញទេបាទចុចលើ audio ហ្នឹងមកបន្ទាប់មកបងប្អូនបាទចុចកន្លែង effect បងប្អូនបាទ effect នេះបាទចុច effect ហើយបងប្អូននឹងឃើញមាន sound ជាច្រើនក៏ប៉ុន្តែវាមានប្រភេទខុសៗគ្នាឧទាហរណ៍ដូចក្នុងក្រុមនេះបាទគឺមាន sound សើចអញ្ចឹងបងប្អូនគ្រាន់តែចុចលើវាហើយយើង play មើលឃើញទេសិតតែជាប្រភេទសើចអញ្ចឹងខ្ញុំស្រឡាញ់sound សើចណាមួយខ្ញុំគ្រាន់តែចុចលើវាហើយបងប្អូនចង់បានបងប្អូនចុចសញ្ញាបូកនេះមកបងប្អូនបាទចុចសញ្ញាបូកនឹងមកសំឡេងសើចហ្នឹងវានឹងធ្លាក់មកខាងក្រោមវីដេអូរបស់យើងហ្នឹងអញ្ចឹងបងប្អូនចង់បានវានៅចំណុចណាឲ្យវាសើចចំណុចណាបងប្អូនគ្រាន់តែចុចបាទគ្រាន់តែចុចលើវាជាប់ហើយអូសវាមកចង់ឲ្យវាសើចនៅខាងមុខនេះបាទឥឡូវគ្រាន់តែយើង play មកឃើញទេបងប្អូនបាទហើយនៅមាន sound ជាច្រើនទៀតឧទាហរណ៍ដូចជាសំឡេងរន្ធត់អញ្ចឹងខ្ញុំថយមួយសិនបងប្អូនបាទថយមួយសិនបាទបងប្អូនចូល audio ដដែលហើយយក effect ឃើញទេឃើញ effect ទេបាទ effect ហើយបងប្អូនបាទយើងមានច្រើនមាន transition មានប្រភេទ food បាទសំឡេងសត្វឃើញទេបងប្អូនពេញចិត្តមួយណាបងប្អូនគ្រាន់តែចុចលើវាទៅឃើញមាន sound ជាច្រើនណាឥឡូវខ្ញុំជ្រើសរើស sound បែបរន្ធត់អញ្ចឹងបងប្អូនបាទចុចលើកន្លែងហ្នឹងមកបន្ទាប់មកវាមានច្រើនឥឡូវខ្ញុំ play ឲ្យមើលបងប្អូនឃើញទេឃើញទេបងប្អូនបាទគឺវាមានច្រើនឥឡូវខ្ញុំចង់បានមួយនេះបាទបងប្អូនគ្រាន់តែចុចសញ្ញាបូកនឹងមកបាទចុចសញ្ញាបូកហើយគឺ sound ហ្នឹងវាធ្លាក់មកហើយបងប្អូនឃើញទេបាទឃើញទេបងប្អូនពេញចិត្តចង់ដាក់កន្លែងណាបងប្អូនគ្រាន់តែអូសវាមកបាទឃើញទេបាទអញ្ចឹងវានឹងបានបែបហ្នឹងណាបងប្អូនបាទឥឡូវខ្ញុំចប់អំពីការប្រើប្រាស់ sound នៅលើ CapCut យើងចង់បាន sound ពីខាងក្រៅមកវិញបាទបើសិនបងប្អូនយើងចង់បាន sound ពីខាងក្រៅបងប្អូនណាបាទចង់បាន sound ពីខាងក្រៅបងប្អូនបាទចូល audio ដដែលបាទឃើញទេបងប្អូន audio ណាបាទចូល audio ដដែលបន្ទាប់មកបងប្អូនយក sound នេះពាក្យ sound ហ្នឹងបងប្អូនយក sound ហើយបងប្អូនយករូប folder នេះឃើញរូប folder ហ៎យករូប folder ហ្នឹងហើយបងប្អូនយកពាក្យ from device នេះបាទបន្ទាប់មកបងប្អូននឹងឃើញ sound ជាច្រើនបាទ sound ហ្នឹងបានមកពីណាគឺបានមកពីការ download ចេញពីខាងក្រៅមកនៅពេលដែលបងប្អូន download ហើយវានឹងធ្លាក់ចូលនៅកន្លែងហ្នឹងហើយបងប្អូនណាបាទអ្វីចម្រៀងអ្វីក៏ដោយដែលមាននៅក្នុងទូរស័ព្ទយើងវានឹងទាញចូលនៅកន្លែងហ្នឹងទាំងអស់បងប្អូនអញ្ចឹងបើសិនបងប្អូនស្រឡាញ់មួយណាគឺថាមួយលើនេះបាទបងប្អូនស្រឡាញ់មួយណាបងប្អូនគ្រាន់តែចុចសញ្ញាបូកមកបាទអញ្ចឹងវានឹងធ្លាក់នៅខាងក្រោមវីដេអូយើងឃើញទេបងប្អូនចង់បដូរវាទៅទីតាំងណាក៏បានដែរបងប្អូនណាបាទគ្រាន់តែសង្កត់លើវាឲ្យជាប់ទៅឃើញទេបាទចង់បដូរវាមកមុខឬមកក្រោយបងប្អូនសង្កត់វាឲ្យជាប់ហើយអូសវាទៅឃើញទេបងប្អូនបាទអញ្ចឹងគឺការប្រើប្រាស់ sound effect គឺធ្វើអញ្ចឹង
ហេបានអញ្ចឹងបងប្អូនអាច download បានខ្ញុំដាក់ឲ្យ download ដល់សេរីហើយបាទហើយក៏ខ្ញុំប្រាប់អំពីវិធីប្រើប្រាស់ផងដែរអរគុណអញ្ចឹងថ្ងៃនេះមានតែការបង្ហាញជូនបងប្អូនតែប៉ុណ្្នឹងទេបើសិនបងប្អូនមានចម្ងល់ផ្សេងអាច comment នៅខាងក្រោមហើយចំពោះបងប្អូនយើងដែលគាត់មាន channel YouTube អាចចូលទៅ subscribe បាទ YouTube របស់ខ្ញុំម្នាក់មួយផងបងប្អូនបាទគឺខ្ញុំក៏មាន channel YouTube ដែរបាទឈ្មោះ channel ខ្ញុំដូចគ្នាទៅនឹងឈ្មោះរបស់ Facebook ដែរបងប្អូនបាទនៅក្នុងហ្នឹងក៏មានវីដេអូជាច្រើនដូចគ្នាបងប្អូនដែលចង់មើលនៅក្នុង YouTube ក៏បានមើលនៅក្នុង Facebook ក៏បានដែរបងប្អូនណាបាទអាចមើលបានដូចគ្នាអរគុណយើងនឹងជួបគ្នានៅវីដេអូក្រោយជាបន្តទៀតបាទ